អានេះគឺជាធុងសម្រាប់បាញ់លាងម៉ូតូខ្ញុំនៅសល់2អាមួយនេះវាខូចម៉ូទ័រហើយហើយមួយនេះគឺនៅប្រើបានសម្រាប់អ្នកគេដែលចង់រកស៊ីលាងម៉ូតូអីអាចទិញនេះចំណេញជាងទាំងពីរនេះខ្ញុំលក់160ឯទេហើយថែមធុងនេះ2នេះធុងសម្រាប់ដាក់ទឹកលាងធុងនេះគឺក្រាស់មែនតើខ្ញុំមិនដឹងថាធុងនេះវាប្រហែលលីត្រទេនៅសល់2នេះក្រាស់មែនតើចិត្តនេះខាងស្ដាំនេះគឺខូចម៉ូទ័របាត់ហើយអានេះនៅថល់ធុងធុងខ្យល់វាហ្នឹងចំណែកខាងឆ្វេងនេះគឺប្រើបានធម្មតាបើសិនជាលក់គឺលក់ទាំងពីរហ្នឹងតែហ្មងអានេះទាំងអស់ហ្នឹងគិត160យើងមានសរសៃទេអាហ្នឹងមានប៉ុណ្ណឹងអានេះនៅប្រើធម្មតាទេនេះបច្ចេកទេសនេះលក់ទាំងពីរហ្មងអត់លក់តែមួយទេអាមួយនេះខូចម៉ូទ័របាត់ហើយមួយនេះអាខាងឆ្វេងនេះអានេះខូចម៉ូទ័របាត់ហើយសម្រាប់ធុងនេះអ្នកគេចង់បានក៏លក់ដែរអានេះលើកមួយ50000ទៅ